ខ្លះនិយាយទៅអាចទៅប៉ះពាល់ដល់គ្រូពេទ្យតែថាយើងហាមមិនឲ្យប្រើក្តាប់តាមមិនមែនហាមទេហើយក៏មិនរីកមិនឲ្យប្រើដែរចាំបើសិនជាយើងឈឺយើងមានវិជានេះហើយយើងព្យាយាមអង្គុយសមាធិខ្លួនឯងដើម្បីព្យាបាលខ្លួនឯងព្យាមានការប្រើប្រាស់ថ្នាំមួយតាមយើងបានស្រាប់ហើយថាជាអវុធពីរកាលណាយើងព្យាបាលមួយវាអាចប៉ះពាល់ឲ្យផ្សេងមួយទៀតចាប៉ុន្តែវិជានេះគឺយើងព្យាបាលដោយអត់មានប៉ះពាល់អីទាំងអស់បើយើងអង្គុយមិនល្អគឺអត់ជាបើយើងអង្គុយបានល្អគឺយើងជាហើយបើយើងចង់ជាកាន់តែលឿនគឺយើងអង្គុយសមាធិឲ្យបានកាន់តែយូរជំងឺយើងជាកាន់តែលឿនអញ្ចឹងក្នុងឱកាសនេះខ្ញុំនិយាយបាយដល់ថាជំងឺដែលកើតឡើងគឺមាន4ចាហើយថាជំងឺកើតឡើងពីរឿង4ប្រការទី1អាហារ2ការគិតសាំញ៉ាំ3ពីអូតូសូមយើងចងចាំ4កើតពីកម្មពីបាក់ព្យាបាលចាអញ្ចឹងជំងឺមាន4ប្រការណាកើតពីចំណីអាហារកើតពីការគិតសាំញ៉ាំកើតពីអូតូសមាធិចក្រាយើងគឺព្យាបាលបានលឿនតែម្ដងប៉ុន្តែជំងឺដែលយើងកើតពីកម្មគឺពិបាកក្នុងការព្យាបាលត្រូវការ